OK សួស្តីទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូទាក់ទងនឹង AI ជាមួយគ្នាម្ដងទៀតអញ្ចឹងថ្ងៃនេះខ្ញុំធ្វើការសាកល្បងប្រើជាមួយនឹង Google Lab ឬក៏គេហៅ Google FX ហ្នឹងអញ្ចឹងគ្នាយើងគ្រាន់តែវាយ lab.google/fx មកគឺយើងនឹងចូលមកគឺយើងឃើញ tool វាមានចំនួន4នេះអញ្ចឹង Google Vids នេះយើងប្រើមកជាហូរហែមកហើយតែ Google Flow នេះគឺខ្ញុំទើបតែសាកល្បងព្រឹកមិញគឺឃើញថា generate វីដេអូបានច្រើនអញ្ចឹងឥឡូវយើងសាកចូលប្រើជាមួយនឹង Google Flow តិចមើលអញ្ចឹងខ្ញុំចូល Google Flow តបមកទាក់ទងនឹងការ sign in account គ្នាយើងដឹងហើយអឺយើង log in account Google យើងចូលធម្មតាណាហើយនេះគឺជា project ដែលខ្ញុំបង្កើតព្រឹកមិញដោយសារតែខ្ញុំធ្វើ test គឺខ្ញុំធ្វើ test generate វីដេអូទៅវាបានដូចគ្នាអញ្ចឹងឥឡូវខ្ញុំធ្វើការយក prompt របស់អឺអូនប្រុសវីទូនេះវីដេអូខ្ញុំឧទាហរណ៍ព្រឹកមិញគឺប្លង់ដូចគ្នាមុខស្តៀងគ្នាសឹងតែ90% 95%ហើយប្លង់ដដែលមុខដដែលខុសគ្នាតិចតួចទេខ្ញុំសាកយក prompt របស់ប្អូនវីទូយកមកដាក់មើលហើយយើងដូរតែប្រធានបទកន្លែងនិយាយកន្លែងនេះ dialogue អញ្ចឹងចាំមើលតើយើង generate ដូចអត់អញ្ចឹងយើងចូលមកហ្នឹងបើសិនជាអត់ទាន់ឃើញអីទេយើងយកពាក្យ new project ដោយសារខ្ញុំធ្លាប់បង្កើតវាហើយអញ្ចឹងវា load history ចាស់ចាស់វីដេអូចាស់ចាស់អញ្ចឹងទី1យើងចូលកន្លែងនេះតបមកយើងចូលកន្លែងសញ្ញា setting នេះបងប្អូនយក VO3 ណាកុំយក VO2 VO2 អាចនឹងអត់និយាយទេអញ្ចឹងកន្លែងនេះវាឲ្យយើងជ្រើសរើសវីដេអូយើងចង់ generate ម្ដងចេញបានខ្ញុំយកម្ដង2អញ្ចឹងទៅដោយសារតែជួនកាលមួយល្អមួយអត់សូវល្អទេនេះប៉ុន្តែវាមាន credit របស់វានេះមាន credit នេះធ្វើម្ដង20 credit អញ្ចឹងឥឡូវយើងយក prompt មិញយកមកបង្កើតយើង copy prompt ហ្នឹងមកបន្តមកទៀតអឺកន្លែងនេះបងអូនលុបអាកន្លែងអក្សរខ្មែរចេញបាត់ហើយចង់ឲ្យតួនិយាយនេះនៅនេះគាត់ copy នៅទៅនេះផ្សេងទៀតអញ្ចឹងខ្ញុំ copy អក្សរខ្មែរដែលគាត់ចង់ដាក់ហ្នឹងមកយកទៅដាក់នៅកន្លែងនេះ dialogue នេះនេះតួប្រុសតួស្រីលើខ្ញុំ copy ខ្ញុំលុបអានឹងចោល copy ពីលើហ្នឹង control V មក paste នេះ dialogue male character ហើយ female character តួប្រុសនេះតួស្រីអញ្ចឹងមកយើងធ្វើការ generate ឥឡូវខ្ញុំលុបនេះចោលខ្លះកុំឲ្យវាតម្លាក់ចូលបន្ទាត់ច្រើនពេកអញ្ចឹងអឺយើងកំណត់ហើយហើយមិញតើតើនឹង VO3 និង video generate ម្ដងពីរអញ្ចឹងឥឡូវយើងចុចសញ្ញាព្រួញទៅចុច submit អញ្ចឹងវានឹងធ្វើការ generate មកអញ្ចឹងយើងរងចាំវាបន្តិចអានេះរៀងយូរដែរអាចនឹងយូរជាងនៅក្នុង Google Gemini ប៉ុន្តែយើងអាច generate បានច្រើនវីដេអូក្នុងមួយថ្ងៃអត់ដូចក្នុង Gemini ទេបាន13ទេមាន limit តែនេះអត់ទេអានេះវាដូចជាកាត់ credit នៅកន្លែង Pro នេះមាន credit បងប្អូនចុចលើ account នេះ880 AI credit នេះអញ្ចឹងវាកាត់ចេញពីអាហ្នឹងអញ្ចឹងអាហ្នឹងអត់ដឹងថាវាកាត់ប្រចាំថ្ងៃសរុបហ្នឹងវាកំណត់ឲ្យយើងប្រហែលប្រើប្រាស់រយៈពេលប្រហែលខែទេអានេះ credit ហ្នឹង880នេះអញ្ចឹងខ្ញុំប្រើអស់ច្រើនគួរសមដែរអញ្ចឹងម្ដងនេះ20 credit ណាអញ្ចឹងយើងគិតទៅម្ដង20ម្ដង20អញ្ចឹងយើងគេ generate បានច្រើនតតអស់ credit នេះអញ្ចឹងដឹងកាលបានមានទៀតខ្ញុំក៏អត់ទាន់ច្បាស់ដែរអញ្ចឹងឥឡូវយើងចាំមើលសិនអញ្ចឹងឥឡូវយើង generate នេះបាន50%ជាងអញ្ចឹងខ្ញុំសូម skip វីដេអូនឹងបន្តិចចាំពេលពេញចាំខ្ញុំបន្ត record តទៀត OK ឥឡូវយើង generate បានមួយវីដេអូហើយប៉ុន្តែអាវនេះដូចជាអត់យើងអត់ត្រូវចិត្តទេចាំមើលវីដេអូទី2មើលវីដេអូទី2គឺ parole នឹងដដែលប៉ុន្តែកុំឲ្យខាតពេលយើងយកអា prompt មិញដដែលហ្នឹងយកមក generate រូបប្លង់ទី2អញ្ចឹងយើងចូលប្លង់ទី2មកយើង copy paste prompt នឹងមួយទៀតមកបន្តមកទៀតយើងទៅរកយើងយកតួទី2ប្លង់ទី2ណាតើនៅលោកតិចមានពនគ្រប់គ្រងអ្វីខ្លះOK យើងនេះមកយើង copy យកមក paste នៅកន្លែងនេះបញ្ជាន់ពីកន្លែងនេះ dialogue ហ្នឹងមក copy paste ពងមកអញ្ចឹងយើងកុំឲ្យខាតពេលគឺយើងចុច generate ទៅបន្តទៀតប្លង់ទី2ចាំមើលវាចេញមិនវិញអានេះខ្ញុំអត់តន់កែកែសម្រួលប្លង់នៅខាងលើនេះណាបើសិនជាចេញមកដូចគ្នាខ្ញុំអត់មានការកែសម្រួលអីទេតែបើសិនអត់ដូចគ្នាខ្ញុំនឹងត្រួតពិនិត្យ prompt នឹងឡើងវិញហើយខ្ញុំនឹងកែសម្រួលដូរពណ៌ដូរអីអីចឹងណាអានេះ prompt ប្លង់ទី1ហើយយើង generate តទៀតទៅកុំឲ្យខាតពេលណាអញ្ចឹងវានឹង generate តទៀតអញ្ចឹងខ្ញុំនឹង skip វីដេអូនឹងមួយតង់ទៀតចាំពេលដល់ generate រួចអស់ខ្ញុំនឹង play បន្តទៀតអញ្ចឹង OK ឥឡូវយើង generate បានច្រើនវីដេអូហើយគឺ generate ម្ដងពីរម្ដងពីរអញ្ចឹងណា parole តែមួយប៉ុន្តែបានពីរប្លង់អញ្ចឹងណាអញ្ចឹងឥឡូវខ្ញុំ download យកតែប្លង់ណាដែលមានអាវដូចគ្នាទេនេះខ្ញុំ generate បានមកអញ្ចឹងហើយយើងយកមកផ្គុំចូលគ្នានៃប្លង់នីមួយៗអញ្ចឹង prompt មិញហ្នឹងគឺខ្ញុំដូរតែអត្ថន័យទេគឺយើងគ្រាន់តែ copy អត្ថន័យទាំងអស់ហ្នឹងយកមកដាក់ជាមួយគ្នាទៅគឺយើងអាច generate ចេញជាវីដេអូផ្សេងផ្សេងគ្នាបានអញ្ចឹងអាហ្នឹងវាត្រូវការធ្វើតេស្តធ្វើតេស្តម្ដងហើយម្ដងទៀតនេះ prompt ហ្នឹងខ្ញុំ copy មកដែរដែរខ្ញុំដូរតែកន្លែង dialogue ហ្នឹងកន្លែងហ្នឹងគឺខ្ញុំដូរភាសានិយាយតួឆ្លងឆ្លើយទាំងពីរនាក់ហ្នឹង គឺឆ្លងឆ្លើយគ្នាទៅនេះគាត់ថាអាវនេះពណ៌ខុសគ្នាបន្តិចតែយើងពាក់អាវខ្វះសេដូចគ្នាគាត់ថាមួយពាក់ក្បាត់កមួយពាក់ក្បាត់កវាអាចខុសគ្នាអញ្ចឹងពេលដែលយើង generate full ហើយយើង download បើយើងយក original download ភ្លាមបានភ្លាមគឺ720ទេតែបើយើងចង់ upscale វាឡើង1080វារងចាំយូរបន្តិចពេលវា upscale ចប់វា load អានេះមកឲ្យអញ្ចឹងពេល load ហ្នឹងមកយើងចុចពាក្យ download ទៅគឺយើង download បាននេះអញ្ចឹង download បាន4វីដេអូនេះអញ្ចឹងបន្ទាប់ពីយើង download បាន4វីដេអូហ្នឹងហើយយើងអាចចូលក្នុង CapCut ដើម្បីកាត់ក៏បានបងប្អូនអាចកាត់នៅក្នុងហ្នឹងក៏បានដែរប៉ុន្តែខ្ញុំអត់ recommend ឲ្យកាត់ក្នុងហ្នឹងទេបាច់ប្រើអាហ្នឹងទេគឺយើងប្រើ CapCut ហ្មងទៅ CapCut ខ្ញុំបង្ហាញត្រួសត្រាសទេព្រោះចាំដល់មេរៀនលម្អិតជាមួយ CapCut បានខ្ញុំបង្ហាញអញ្ចឹង CapCut យើងគ្រាន់តែបើក CapCut មកហើយយើងចាប់ទាញ project យើងមានន័យថា footage យើងដែលយើងយកមកហ្នឹងទាំង4ហ្នឹងបញ្ចូលគ្នាមកនេះខ្ញុំទាញតម្លាក់ចូលលើ track ហ្នឹងទាំងអស់មកអញ្ចឹងយើង play មើលតែមួយណានៅខាងមុខមួយណានៅខាងក្រោយអញ្ចឹងណាអញ្ចឹងណាអានេះអាចនៅខាងមុខជាងខ្ញុំទាញវាមុខមកហើយខ្ញុំដាក់អានេះអាចអញ្ចឹងឥឡូវសាក play ម្ដងទៀត ចុងខែមិនទាន់បុក ឥឡូវអាក្បាលដំបងវារៀងជាប់ដាច់មុខមើលទៅអត់ស្អាតទេអញ្ចឹងយើងអាចកាត់ចោលបានខ្ញុំកាត់អាខាងនេះមកនេះអានេះចុចអក្សរ Q មកកាត់ខាងមុខចោលតបមកយើង play មើល ចុងខែមិនទាន់បុកបញ្ជីបែកផ្សែង សម័យនេះហើយអ្នកណាបុកបញ្ជីដូចបងចឹងទៀតណាមកសាកប្រើប្រព័ន្ធគ្រប់គ្រង Luxtech ធានាថាអាចជួយបងបាន តើនៅ Luxtech មានប្រព័ន្ធគ្រប់គ្រងអ្វីខ្លះទៅ នៅ Luxtech មានលក់ប្រព័ន្ធគ្រប់គ្រងហាងទំនិញហាងកាហ្វេនិងគ្រប់គ្រងឃ្លាំងទំនិញធំៗជាច្រើនទៀត ឡើយអូ OK ឥឡូវយើងកាត់យកអាកន្លែង O ហ្នឹងមកកន្លែងតួនិយាយនេះអញ្ចឹង shortcut យើងចុចអានេះមកមិញដូចគ្នានេះអឺលុបខាងចុងគឺចុចអក្សរ Q នេះឃើញទេអញ្ចឹងឲ្យប្លង់ពីរហ្នឹងតចូលគ្នាមក ទៀត អូលយម្លេះខ្ញុំចង់សាកប្រើឥឡូវនេះ បើបងចាប់អារម្មណ៍អាចសាកល្បងប្រើ free បានតើ OK ឃើញទេប្លង់បាន3ចូលគ្នាស្អាតបាត់នេះគាត់ថាប្លង់កដាលនេះតួប្រុសយើងពាក់ក្បាត់កហើយប្លង់ទី1ក៏ពាក់ក្បាត់កដល់ពេលប្លង់ចុងក្រោយអត់ពាក់ក្បាត់ក គេទៅចេះវិញអញ្ចឹងអឺយើង generate សាកមើលទៅហើយពេលកាត់ទៅពេលខ្លះគេអត់ចាប់អារម្មណ៍ទេបើចង់យកពាក់ក្បាត់កអាប្លង់ចុងក្រោយនេះយកនេះបានប៉ុន្តែអាវតួស្រីនេះខុសអញ្ចឹងវាខុសគ្នាអញ្ចឹងកន្លែងហ្នឹងមើលយើង អូលយម្លេះខ្ញុំចង់សាកប្រើឥឡូវនេះ ប៉ុន្តែអឺតួប្រុសយើងរៀងក្មេងតួស្រីក៏ក្មេងដែរអញ្ចឹងខ្ញុំយកប៉ុណ្្នឹងអញ្ចឹងអឺបច្ចេកទេសកាត់តគឺយើងចាំទៅសិក្សាបន្ថែមនៅវគ្គកាត់តវីដេអូជាមួយ CapCut អានេះក៏ខ្ញុំបង្ហាញត្រួសត្រាសហើយខ្ញុំធ្វើតេស្ត prompt ដែល brother ថា generate មកអត់បានមុខដូចគ្នាតួដូចគ្នាអញ្ចឹងណាខុសៗគ្នាអាហ្នឹងអឺយើងធ្វើតេស្តការ generate ជាមួយនឹងជាមួយ flow គឺវាបានម្ដងពីរអញ្ចឹងទៅវាបានច្រើនដោយសារវាកាត់ credit របស់យើងនេះអញ្ចឹងមើល credit យើងនៅសល់ប៉ុន្មានបើសល់ច្រើនយើងអាច generate បានច្រើនទៀតអញ្ចឹងវីដេអូនេះមានប៉ុណ្ណឹងយើងអាចអនុវត្តសាកលោមើលតើទទួលបានផលបែបណាចាំជួបគ្នានៅវីដេអូក្រោយអរគុណ។